Cam vị thì nó một chương đòi. Baka Sugar Free មានជាតិស្ករ100%ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត ពុកគ្រីស្វេតដល់នៅសុខភាពល្អជាមួយអ៊ីយ៉ុង អាលីប្លែកពិភពអច្ឆរិយៈពណ៌ខ្មៅដ៏អស្ចារ្យ ចាសសូមគោរពប្រិយមិត្តទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះឬក៏ Business Prime Time ចាសកម្មវិធីរបស់យើងតែងតែផ្សាយជូននៅរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង 8 និងម៉ោង 8:40 នាទីយប់ប្រិយមិត្តទស្សនិកជននៅក្នុងថ្ងៃនេះគឺជាថ្ងៃ 8 កើតខែទុតិយស័កឆ្នាំចសម្រិតស័កពុទ្ធសករាជ 2562 ត្រូវនៅថ្ងៃទី 20 ខែកក្កដាឆ្នាំ 2018 ចាស់នៅសល់តែ 9 ថ្ងៃទៀតទេប្រទេសកម្ពុជាយើងនឹងមានព្រឹត្តិការណ៍បោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី 6 ដែលប្រព្រឹត្តទៅនៅថ្ងៃទី 29 ខែកក្កដាឆ្នាំ 2018 ត្រូវនឹងថ្ងៃអាទិត្យដែលជាថ្ងៃឈប់សម្រាកផងដែរចាស់ប្រិយមិត្តទស្សនិកជនកុំភ្លេចណាចូលរួមបោះឆ្នោតទាំងអស់គ្នាចាឥឡូវនេះយើងបន្តមកកាន់ព័ត៌មានរបស់យើងវិញមុននេះបន្តិចលោកអ្នកបានតាមដានទស្សនារួចហើយតេតិនទៅនឹងមាតិកាសំខាន់នៃព័ត៌មានរបស់យើងចាជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានពិស្ដាដូចតទៅថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយឯកឧត្តមអុកសំវិជានាយកបេឡាជាតិរបបសន្តិសុខសង្គមបានមានប្រសាសន៍ថាបច្ចុប្បន្នមានកម្មករនយោជិតក្នុងវិស័យសេដ្ឋកិច្ចក្នុងប្រព័ន្ធប្រមាណជាង1.5 លាននាក់បានចុះបញ្ជីជាមួយនឹងបសសនៅក្នុងការទទួលបានការគាំពារគ្រោះថ្នាក់ការងារនិងការថែទាំសុខភាពពីគោលនយោបាយគាំពារសង្គមរបស់រាជរដ្ឋាភិបាលកម្ពុជាគោលនយោបាយជាតិគាំពារសង្គមឆ្នាំ 2016-2025 ដែលបានដាក់ចេញដោយរាជរដ្ឋាភិបាលកម្ពុជាបានគ្របដណ្ដប់លើវិស័យសំខាន់ចំនួន2គឺប្រព័ន្ធជំនួយសង្គមនិងប្រព័ន្ធសន្តិសុខសង្គមដែលបានឆ្លុះបញ្ចាំងអំពីការយកចិត្តទុកដាក់យ៉ាងខ្ពស់របស់រាជរដ្ឋាភិបាលទៅលើការគាំពារសន្តិសុខប្រាក់ចំណូលរបស់ប្រជាពលរដ្ឋគ្រប់រូបនិងជាពិសេសផ្ដោតទៅលើការយកចិត្តទុកដាក់ជាចម្បងទៅលើការកាត់បន្ថយភាពក្រីក្រនិងការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះឯកឧត្តមអុកសំវិជាបានមានប្រសាសន៍បន្តថាការកើនឡើងនៃប្រាក់បៀវត្សរបស់កម្មករនយោជិតគឺជាការឆ្លុះបញ្ចាំងអំពីការវិវត្តនៃវិស័យគាំពារសង្គមដែលរាជរដ្ឋាភិបាលយល់ឃើញថាមានការកើនឡើងនៃចំនួនប្រាក់ខែរបស់កម្មកររដ្ឋាភិបាលត្រូវតែការពារមិនឲ្យធ្លាក់ចុះទៅរកភាពក្រីក្រវិញនោះទេឯកឧត្តមបានបន្តទៀតថារាជរដ្ឋាភិបាលមានគោលការណ៍រៀបចំការពារកម្មករយ៉ាងច្បាស់លាស់ដោយមានប្រព័ន្ធធានារ៉ាប់រងគ្រោះថ្នាក់ការងារនិងការថែទាំសុខភាពកម្មករនេះដែលសម្រាប់ករទទួលបានដោយឥតគិតថ្លៃនិងបានប្រាក់បំណាច់ប្រចាំថ្ងៃ 70% មានរយៈពេល3ខែជាមួយនឹងគោលនយោបាយគាំពារសង្គមដ៏ពិសេសនេះត្រូវបានឯកឧត្តមអុកសំវិជាអំពាវនាវដល់កម្មករនីទាំងអស់ជឿជាក់មកលើបសសនិងរដ្ឋាភិបាលកម្ពុជាដោយគោលនយោបាយនៅតែបន្តជារៀងរហូតដោយព្យាបាលជំងឺទាំងអស់រួមទាំងជំងឺធំដូចជាមហារីកជាដើមគឺកម្មករនិងប្រជាពលរដ្ឋទទួលបានដោយឥតបង់ថ្លៃសេវា 100% ជាមួយនឹងបសសបើគិតជាតួលេខមកដល់ពេលនេះការចុះបញ្ជីរបស់នយោជកមកក្នុងបសសគឺបានគេហៅថាតួលេខវិជ្ជមានមែនទែនគាត់បានចូលរួមយ៉ាងសកម្មជាពិសេសគឺចាប់ពីឆ្នាំ2018មកគឺយើងចុះបញ្ជីបានលឿនមែនទែនហើយតួលេខអ្នកដែលចូលនៅក្នុងប្រព័ន្ធថែទាំសុខភាពហ្នឹងឡើងទៅស្មើគ្នានឹងតួលេខដែលបងប្អូនកម្មករដែលមាននៅក្នុងបញ្ជីផ្នែកហានិភ័យការងារមានន័យថាពួកគាត់ទាំងអស់នោះបានមកចុះបញ្ជីយ៉ាងណាក៏ដោយវានៅសល់តិចតួចបាទអ្វីដែលខ្ញុំចង់ពៀវនាវឲ្យបញ្ជាក់ទៀតថាប្រព័ន្ធគាំពារសង្គមដែលរាជរដ្ឋាភិបាលកំពុងតែផ្ដល់ជូននេះគឺផ្ដល់ជូនជារៀងរហូតមិនមែនត្រឹមឆ្នាំ2018ដោយពាក្យចចាមរាមមួយចំនួនបានលើកឡើងទេអញ្ចឹងសូមឲ្យបងប្អូនកម្មករសូមឲ្យដៃគូពាក់ព័ន្ធទាំងអស់មេត្តាជ្រាបចំពោះបញ្ហានេះហើយរាជរដ្ឋាភិបាលដែលមានក្រសួងការងារជាសេនាធិការហើយក្នុងនោះក៏មានបសសជាអ្នកអនុវត្តផ្ទាល់យកការងារនេះយើងបានធ្វើការងារច្រើនហើយជាពិសេសថ្មីនេះយើងបានរួមចំណែកក្នុងការអនុវត្តគោលនយោបាយប្រាក់ឧបត្ថម្ភសម្រាប់កម្មការនីឆ្លងទន្លេខ្ញុំសូមជម្រាបថាមកដល់ថ្ងៃនេះគឺជាង 30,000 នាក់ហើយដែលយើងបានផ្ដល់ជូនហើយយើងកំពុងតែធ្វើការងារនេះជារៀងរាល់ថ្ងៃបាទព័ត៌មានមកដល់បសសជារៀងរាល់ថ្ងៃហើយសូមឲ្យបងប្អូនកម្មករមានជំនឿជាក់មកលើគោលនយោបាយរបស់រាជរដ្ឋាភិបាលទាក់ទងនឹងការគាំពារសង្គមបាទសូម